សួស្តីអ្នកទាំងអស់គ្នាវិលមកជួបខ្ញុំម្ដងទៀតហើយនៅក្នុងវីដេអូថ្មីអញ្ចឹងថ្ងៃនេះខ្ញុំមានកន្លឹះថ្មីមកចែកជូនអ្នកទាំងអស់គ្នាដូចគ្នាដែរអញ្ចឹងខ្ញុំមានកន្លឹះមួយមានថាតាក់ទងនឹងការលុប watermark នៅលើរូបភាពរបស់យើងមានន័យថាយើងចង់បានរូបភាពហ្នឹងយកទៅប្រើប្រាស់អញ្ចឹងយើងលុបយើងចង់បានរូបភាពមកបែបនេះសារបែបហ្នឹងណាអញ្ចឹងដើម្បីលុប watermark បានតើយើងប្រើ tool អ្វីដើម្បីអាចលុបវាបានតោះយើងទៅមើលពីរបៀបការលុបទាំងអស់គ្នាចឹងទី1អ្នកទាំងអស់គ្នាពេលដែលអ្នកទាំងអស់គ្នាប្រើនឹងបញ្ជាក់បន្តិចអ្នកទាំងអស់គ្នាពេលអ្នកទាំងអស់គ្នាប្រើកម្មវិធី Adobe Photoshop ចឹង series 2021 22គឺអ្នកទាំងអស់គ្នាមាន option ថ្មីសម្រាប់ក្នុងការ select watermark មាន select អក្សរនៅលើរូបភាពរបស់យើងងាយស្រួលជាងមុនចឹងណាតែបើ series ក្រោមហ្នឹងគឺអត់មានទេចឹងណាចឹង tool ដែលយើងប្រើសម្រាប់លុបនោះគឺនៅក្នុងនេះគឺ Object Selection Tool អញ្ចឹងយើងចុចលើ Object Selection Tool នឹងមកហើយយើងយកកន្លែង Option នេះអញ្ចឹងយកទី2ហើយកន្លែង Mode អ្នកទាំងអស់គ្នារើស Laser Tool អូខេពេលអ្នកទាំងអស់គ្នា select រើស Option នៅក្នុងនឹងបានរួចហើយអ្នកទាំងអស់គ្នាមក select លើអក្សរអ្នកទាំងអស់គ្នាដែលចាំលុបហ្នឹងអូខេចឹង select វាមកចឹងនៅលើរូបភាពចាំយើង select តាមក្រោយណាយើង select តាមណាដែលនៅក្រៅរូបភាពហ្នឹងเรามีมือซับกรุ๊ปโอเคมือซับยืนไปถึงการสำเร็จเลยอ่ะเจ้านะไปถ้ายืนไปชัวร์มีเราจะพายืนไปโอเคจังมือจะมีมาโอเคโอเคโอเคจังมีจับนำสไลด์เลยรูปที่มันน้องเลยรูปที่มันจังเรานี่คือจับที่สไลด์มองมวยที่มันทำยังสไลด์มันน้องนะครับคือโค้ดที่ทำจับจับออกนะจังมีเอาสไลด์ดาต่อดิโอเคจะไปรอแล้วเนี่ยพี่โอเคยังมือมีมือเป็นมือออกนะนี่นั่นแหละเลิกที่เราวิจารณ์บานนะ
អរគ្នាមើលរួចរាល់ហើយបន្តមកទៀតអ្នកនរគ្នាចូលទៅក្នុងពាក្យថា select មានថាយើងបរិចទំហំខ្សែ select យើងឲ្យធំជាងអក្សររបស់យើងសិនអញ្ចឹងចូល modify ហើយយក expand មកអញ្ចឹងដាក់ចំនួនល្មមមកគឺ15អូខេបន្តមកទៀតអ្នកនរគ្នាចូលទៅក្នុងពាក្យថា edit fill យកពាក្យថា content aware ហើយអូខេចឹងអ្នកនរគ្នារងចាំវាមកផ្លេតមកវាដំណើរការសិនអូខេអានេះវានៅខ្វះទៀតមែនអត់នេះទេចឹងដោយសារយើង select វាអត់យើង select វាម្ដងទៀតមកអូខេអាណាដែលនៅសេសសល់យើងបោះហើយវាមកចឹងចូលទៅក្នុង edit វាដែរទៅ fill អូខេចឹងអាណាដែលនៅសល់សេសសល់យើងអាចលុបវាបដោយក៏បានដែរដោយសារពេលខ្លះវា select ហ្នឹងវាចាប់អត់ជាប់ចឹងណាអូខេបើនៅលើរូបភាពរៀងពិបាកចឹងណាបើថានៅខាងក្រៅនៅ background ចឹងគឺយើងសូវជាបញ្ហាទេអូខេអញ្ចឹងយើងរួចរាល់ហើយយើងអាចយកវាទៅប្រើប្រាស់នៅលើមុខងារយើងចង់យកទៅ design FT ផ្សេងបន្ថែមបានអញ្ចឹងណាអូខេអញ្ចឹងបានវាអ្វីយើងត្រូវការហើយអញ្ចឹងអរគុណសម្រាប់ការតាមដានវីដេអូនេះពីដើមដល់ចប់អញ្ចឹងកុំភ្លេចជួយ subscribe ខ្ញុំដើម្បីលើកទឹកចិត្តខ្ញុំម្នាក់មួយផងដើម្បីខ្ញុំវីដេអូបន្ថែមថ្មីជូនអ្នកនរគ្នាផងដែរអរគុណ